ក្នុងរយៈពេលមួយថ្ងៃគឺកាលពីម្សិលមិញនេះគឺអាជ្ញាធរបានធ្វើការចាប់ឃាត់ខ្លួនជនជាតិវៀតណាមចំនួន36នាក់ត្រឹមតែមួយថ្ងៃតែប៉ុណ្ណោះគឺកាលពីថ្ងៃទី20កក្កដាម្សិលមិញអាជ្ញាធរកម្ពុជាបានឃាត់ខ្លួនជនជាតិវៀតណាមដែលចូលមករស់នៅនិងធ្វើការនៅក្នុងប្រទេសកម្ពុជាដោយគ្មានច្បាប់មានប្រុសមានស្រីចាស់និងក្មេងសរុបចំនួន36នាក់លោកឧត្តមស្នេយតូអុកហៃសាឡាបានប្រាប់អ្នករាយការណ៍ព័ត៌មានថាជនជាតិវៀតណាមចំនួន21នាក់ដែលក្នុងនោះមានស្រី10នាក់ត្រូវបានឃាត់ខ្លួននៅក្នុងសង្កាត់ផ្សារថ្មី3ខណ្ឌដូនពេញបន្ទាប់ពីរកឃើញថាពួកគេបានលួចស្នាក់នៅនិងប្រកបមុខរបរនៅក្នុងប្រទេសកម្ពុជាដោយខុសច្បាប់ចំណែកឯនៅខេត្តកណ្ដាលឯណោះវិញបើតាមឧត្តមស្នេយត្រីអៀចម្រើនស្នងការនគរបាលខេត្តកណ្ដាលបានឲ្យដឹងថាសមត្ថកិច្ចក៏បានធ្វើការចាប់ឃាត់ខ្លួនជនជាតិវៀតណាមចំនួន15នាក់ផងដែរក្នុងនោះមានស្រី5នាក់ខណៈដែលបានរកឃើញថាពួកគេបានចូលមករស់នៅក្នុងឃុំត្រោយស្លាស្រុកស្អាងដោយគ្មានលិខិតស្នាមត្រឹមត្រូវបើតាមលោកស្នងការបានបន្តទៀតថាជនជាតិវៀតណាមទាំងនោះនឹងត្រូវបញ្ជូនទៅកាន់នាយកដ្ឋានអន្តរប្រវេសន៍នៅថ្ងៃទី21កក្កដានេះដើម្បីចាត់ការតាមច្បាប់របស់ប្រទេសកម្ពុជាដែលឡាយបើតាមលោកឧត្តមស្នេយតូអុកហៃសាឡាបានបន្តទៀតថានៅវេលាម៉ោង10ព្រឹកថ្ងៃទី21កក្កដានេះអគ្គនាយកដ្ឋានអន្តរប្រវេសន៍នៃក្រសួងមហាផ្ទៃបានធ្វើការបណ្តេញចេញនៅជនជាតិវៀតណាមមានប្រុសមានស្រីសរុប33នាក់តាមច្រកទ្វារអន្តរជាតិក្អមសំណរដែលពួកគេទាំងនោះត្រូវបានឃាត់ខ្លួនកាលពីពេលកន្លងទៅនៅក្នុងក្រុងភ្នំពេញខេត្តរតនគិរីនិងខេត្តព្រះសីហនុ។